បាទហើយបាទជម្រាបសួរបាទក៏ដូចសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ការអត់នៅបាទលេខតម្រុយបាទនៅក្នុងថ្ងៃទី19ខែ11ឆ្នាំ2025តោះឥឡូវហ្នឹងមុននឹងឈានទៅការអត់នៅលេខតម្រុយថ្ងៃថ្មីមានក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនយើងបាទទៅមើលក៏ដូចទៀងទាត់នៅតម្រុយថ្ងៃចាស់សិនបាទយើងចង់ដឹងថាលេខណាចូលឬក៏មិនចូលណាពុកម៉ែបងប្អូនទាំងគ្នាបាទតោះខាងលើណាសិនលេខតម្រុយឲ្យមានការថ្ងៃទី18ម្សិលមិញហ្នឹងបាទពុកម៉ែបងប្អូនយើងអាចមើលទៅខាងលើហ្នឹងបានបាទតើឥឡូវយើងផ្ទៀងផ្ទាត់បាទឆាប់បាទដាក់តម្រុយថ្ងៃថ្មីហើយមានសូមបញ្ជាក់ទេបាទខាងមានគឺតម្រុយទេបាទមានចូលមានអត់បាទអញ្ចឹងបើបងប្អូនយើងចង់បានលេខច្បាស់ហ្មងបាទអាចទៅរកគ្រូបោកបានដោយសារតែអត់មានគេតែមានលេខច្បាស់100%ទេបាទអ្នកដែលថាមានលេខ100%ហ្នឹងបាទសិតតែអ្នកបោកហ្នឹងបាទជឿពុកម៉ែបងយើងអ្នកខ្លះគឺដឹងហើយបាទតោះវាចង់និយាយច្រើនទេបាទមានសូមបញ្ជាក់តែប៉ុណ្្នឹងតោះឥឡូវពុកម៉ែយើងអាចមើលបានបាទជាមួយនឹងលទ្ធផលបើមានម៉ោង6ហ្នឹងបាទជាមួយនឹងម៉ោង4បាទលេខតម្រុយដូចជាលទ្ធផលដែលចេញមកនោះដូចជាបានចូលបាទបានតែខ្មែរមានលេខ68វាដាំដងបាទចេញ98អឺតោះឥឡូវដូចជាអត់មានចូលទេបាទម៉ោង4នេះឥឡូវទៅមើលម៉ោង6ទាំងអស់គ្នាបាទតោះលេខយើងមានថ្ងៃចូលមានថ្ងៃអត់បាទគេថាចូលរហូតទេបាទនេះមានលេខ96មក95មកវិញអាចមើលបានបាទស៊ីមកគ្រាប់បាទចូលបានអុកខ្ទង់20ទេហើយមានលេខ27មក29បាទហើយ3លេខ set បន្តិចបាទលេខ763វាចេញ743គុណបាទហើយវាចេញជាមួយនឹងអឺ163ទៀតបាទ136ហ្នឹងបាទស៊ីបន្តិចលេខយើងបាទតើអីទេបាទតឲ្យម្សិលមិញសិនបាទអញ្ចឹងណាដល់លេខម្សិលមិញដឹងណាបាទតាចូលប៉ុន្មានអីប៉ុន្មានគឺដឹងបាទតោះឥឡូវមានសំបិតបាទនៅលេខចាស់ដើម្បីដាក់លេខថ្មីជូនពុកម៉ែបងប្អូនទាំងគ្នាបាទតោះហើយពុកម៉ែបងប្អូនដែលចូលមើលបាទវីដេអូរបស់មីនហើយកុំភ្លេចបាទជួយឲ្យមេដៃ Subscribe បាទសញ្ញារូបកណ្ដឹងម្នាក់មួយម្នាក់មួយផងបាទថ្ងៃហ្នឹងដឹងតែហេងហេងពុកម៉ែបងបាទថ្ងៃទី19ហ្នឹងបាទតោះសម្រាប់លេខតុគឺយើងមាន69បាទថ្ងៃទីនេះដឹងតែ69គឺចេញក្បាល9តែម្ដងតោះ69 13 47បាទ85តោះឥឡូវពុកម៉ែយើងអាចមើលបានបាទជាមួយនឹងពីរលេខណាបាទតោះសម្រាប់ពីរលេខនឹងដែរពុកម៉ែពួកយើងបាច់គុណក៏បានដែរបាទបាច់គុណទេពីរលេខយើងគុណតែ3លេខទៅសម្រាប់3លេខគឺយើងមាន294គឺជា741បាទហើយសម្រាប់ខ្ទង់អូវិញបាទគឺយើងលេងខ្ទង់6ក៏ដូចជាខ្ទង់40បាទតើឡើងពុកម៉ែពួកយើងអាចមើលបានបាទជាមួយនឹងលេខតម្រុយរបស់មានថ្ងៃស្អែកហ្នឹងណាបាទថ្ងៃទី19ហ្នឹងបាទតោះពុកម៉ែពួកយើងអាចមើលបានបាទទាំងលេខតូចទាំងលេខធំទាំងលេខខ្ទង់អស់អីមានដាក់ឲ្យហើយបាទអញ្ចឹងមានជឿនប៉ោញហេពុកម៉ែបងបាទស្រឡាញ់យកតលេងបានបាទហើយពុកម៉ែបងយើងដែលស្រឡាញ់ចូលចិត្ត admin ក៏សូមអរគុណច្រើនខ្លាំងមែនតើបាទបើត្រឡប់ជួបគ្នាបាទនៅក្នុងវីដេអូក្រោយៗបាទអរគុណច្រើនបាទ។